ប្រិយមិត្តជាទីមេត្រីសូមចូលរួមរំលែកទុកផងតារាសម្ដែងលោកចាស់លោកតារដ្ឋសារីបានទទួលមរណភាពហើយជាដំណឹងដែលគួរឲ្យសោកស្ដាយជាខ្លាំងដែលតារាសម្ដែងជើងចាស់លោកគ្រូសារីបានទទួលមរណភាពកាលពីម្សិលមិញនេះនាថ្ងៃទី 24 ខែសីហាឆ្នាំ 2022នេះ ក្រោយពីទទួលបានដំណឹងនេះហើយធ្វើឲ្យមហាជនជាច្រើនជាពិសេសសិល្បករសិល្បការនីជាច្រើនរន្ធត់ចិត្តហើយក៏ចូលរួមរំលែកទុកជាខ្លាំងចំពោះក្រុមគ្រួសារនៃសពផងដែរគួររំលឹកដែរថាលោករិទ្ធសារីគឺជាវីរៈសិល្បករជើងចាស់ដែលទទួលបានកេរ្តិ៍ឈ្មោះយ៉ាងខ្លាំងកាលអំឡុងទសវត្សរ៍ 80 90ក្នុងនោះលោករិទ្ធសារីក៏មិនត្រឹមតែជាតារាសម្ដែងនោះឡើយគឺលោកក៏ធ្លាប់ធ្វើជាអ្នកដឹកនាំរឿងដូចគ្នាដែរ លើកពីនោះដោយសារលោកជារៀមច្បងនិងជាចាស់ទុំនៅក្នុងវិស័យសិល្បៈលោករិទ្ធសារីត្រូវបានសិល្បករសិល្បៈការនីជាច្រើនគោរពស្រឡាញ់និងហៅលោកថាឪគ្រប់គ្នាតែម្ដងចាសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសាររបស់លោកតារិទ្ធសារីដែលត្រូវបាត់បង់ឪពុកជាទីស្រឡាញ់លោកតាជាទីស្រឡាញ់ដោយសារតែរោគគេពៀន មរយៈពេលមុនធ្លាប់ទទួលព័ត៌មានថាលោកតាកំពុងតែឈឺខ្លាំងហើយក៏ខ្វះខាតថវិកាក្នុងការព្យាបាលជំងឺផងដែរទើបតែមកដល់ថ្ងៃទី 24 សីហានេះទទួលដំណឹងយ៉ាងអនុយអធមមែនទែនដោយលោកតាទទួលមរណភាពបាត់ទៅហើយដោយសារតែរោគគេពេទ្យនេះក្រោយទទួលដំណឹងនេះធ្វើឲ្យមហាជនជាច្រើនក៏ដូចជាសិល្បករសិល្បការនីបានចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនៃសពហើយក៏បានចូលបន់លោកតាជាហូហែផងដែរចាអរគុណបងប្អូនទាំងអស់គ្នាតេ